សុំទោសខ្លួនឯងហត់នឿយក៏នៅតែប្រឹងឈឺចាប់នៅតែបន្តអស់សង្ឃឹមនៅតែញញឹមបាក់ទឹកចិត្តនៅតែស៊ូទ្រាំសុំទោសរាងកាយមួយរយៈនេះខ្ញុំបានប្រើប្រាស់អ្នកច្រើនពេកហើយខ្ញុំបានប្រើប្រាស់អ្នកគ្រប់បែបយ៉ាងមិនថាឈឺយ៉ាងណាក៏ប្រឹងហត់យ៉ាងណាក៏មិនសម្រាកមានពេលខ្លះអ្នកហត់នឿយសឹងតែងើបមិនចង់រួចតែខ្ញុំនៅតែប្រឹងដាស់អ្នកម្ដងហើយម្ដងទៀតឲ្យអ្នកមកបំពេញការងារឲ្យខ្ញុំប្រសិនបើខ្ញុំជាអ្នកប្រហែលជាមិនអាចស៊ូនឹងរឿងទាំងអស់នោះបានទេអ្នកពោរពេញទៅដោយរឿងលំបាកគ្រាំគ្រាលំបាកវេទនាសុំទោសខ្លួនឯងដែលគ្រប់ពេលតែងតែខឹងនឹងខ្លួនឯងនិងធ្វើឲ្យខ្លួនឯងខកចិត្ត។